បាទសូមគោរពនឹងជំរាបសួរប្រមាណបងប្អូនតាមចានិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយសម្រាប់ចែកជូនបងប្អូនទស្សនិកជនសាមញ្ញមានចំណងជើងថាផ្លែកន្ទួតមានអត្ថប្រយោជន៍សុខភាពល្អណាស់កន្ទួតមានរសជាតិជូរត្រូវជាមួយនឹងអំបិលម្ទេសដែលជាគ្រឿងម្ហូបដ៏ឆ្ងាញ់មួយបែបកន្ទួតងាយរកទិញនិងមានតម្លៃធូរថ្លៃចំណាំនេះមាននៅក្នុងធម្មជាតិតាមជើងភ្នំនិងប្រៃត្រូពិចជាដើមបាននិយាយអំពីសារធាតុចិញ្ចឹមវិញជាប្រភពនៃសារធាតុរ៉ែសំខាន់សារធាតុសរសៃនិងវីតាមីនបាទខាងក្រោមជាសារៈសំខាន់នៃសុខភាពទទួលបានពីការហូបផ្លែកន្ទួត1ល្អសម្រាប់សុខភាពស្បែកផ្លែកន្ទួតផ្ដល់វីតាមីន C ដែលជាសារធាតុប្រឆាំងទៅនឹងការខូចខាតកោសិកាយ៉ាងមានប្រសិទ្ធភាពវីតាមីន C ប្រៀបបានជាណាំមួយការពារកោសិកាស្បែកយើងតាំងពីកាំរស្មីស្វាយអ៊ុលត្រាដែលជាកាំរស្មីនេះអាចមានអត្តពលជ្រៅចូលក្នុងកោសិកាស្បែករបស់យើងបង្កឲ្យមិនបង្កឲ្យមានភាពមិនប្រក្រតីជាពិសេសអាចវិវត្តទៅរកជំងឺមហារីកស្បែកទៀតផងវីតាមីន C អាចរួមចំណែកផលិតសារធាតុកូឡាcollagen ដ៏សំខាន់សម្រាប់ជួបកោសិកាស្បែកទាំងអស់ឲ្យហាប់ណែនល្អសារធាតុ collagen ប្រៀបបានទៅនឹងស៊ីម៉ង់ដ៏សម្រាប់ជួបកោសិកាស្បែកទាំងឡាយឲ្យនៅត្រត្រង់ត្រៀមជាប់គ្នាដូច្នេះស្បែកមួយដែលមានសុខភាពល្អទាមទារសារធាតុ collagen យ៉ាងច្រើនដែលផលិតបានពីវីតាមីន C បាទពីល្អសម្រាប់សុខភាពផ្នែកវីតាមីន A ទទួលបានពីផ្លែកន្ទួតជាប្រភេទវីតាមីនដ៏សំខាន់ដែលកោសិកាផ្នែកយើងពុំអាចខ្វះបានឡើយមិនត្រឹមចូលរួមចំណែកដល់ការលូតលាស់នៃឆ្អឹងឬពង្រឹងប្រព័ន្ធភាពស៊ាំប៉ុណ្ណោះទេថែមទាំងជាសារធាតុចិញ្ចឹមយ៉ាងសំខាន់សម្រាប់កោសិកាផ្នែកចិត្តផងដែលស្ថិតនៅស្រទាប់ក្រៅបំផុតរបស់ផ្នែកករណីវាធ្វើកោសិកាការដែលទទួលយកពន្លឺឬរូបភាពមានដំណើរការប្រសើរនឹងទប់ទល់នឹងការខូចខាតពីកត្តាខាងក្រៅបានជួយប្រឆាំងនឹងការពៀចពីហានិភ័យនៃជំងឺតាក់ទងទៅនឹងភ្នែកដូចជាជំងឺឡើបបាយក្នុងភ្នែកបញ្ហាស្ងួតភ្នែកជាពិសេសជាភ្នាក់ងារប្រឆាំងទៅនឹងមេរោគឆ្លងតាមភ្នែកដ៏មានប្រសិទ្ធភាព3ល្អសម្រាប់ប្រព័ន្ធរំលាយអាហារផ្លែកន្ទួតសម្បូរទៅដោយសារធាតុសរសៃនិងជាតម្រូវការប្រព័ន្ធរំលាយអាហារជាពិសេសសម្រួលចលនានៃការដឹកនាំចំណីអាហារនិងការស្រូបយកសារធាតុចិញ្ចឹមពីចំណីអាហារជាពិសេសសារធាតុសរសៃនិងភ្នាក់ងារបង្ការបញ្ហាទប់ទល់លាមកយ៉ាងមានប្រសិទ្ធភាពបាទទី4ពង្រឹងប្រព័ន្ធភាពសាមរាងកាយវាចូលចំណែកយ៉ាងសំខាន់ពង្រឹងប្រព័ន្ធការពាររាងកាយប្រឆាំងទៅនឹងមេរោគបង្កជំងឺផ្សេងៗហើយជាពិសេសវាបានចូលចំណែកដល់ការផ្សះមុខរបួសឲ្យជាផ្សះល្អឬមានប្រយោជន៍សម្រាប់សុខភាពឆ្អឹងរាងកាយជាពិសេសសុខភាពមាត់ធ្មេញបាទហើយព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរព